អ្នកអនុវត្តសកម្មភាពក្នុងវិស័យព័ត៌មាននិងសោតទស្សន៍ត្រូវទទួលខុសត្រូវ3ផ្នែកពេលវេលាល្អពេលវេលាជាមួយគ្រុឌក្រសួងព័ត៌មានទើបបានប្រកាសដាក់ឲ្យអនុវត្តនៅធម្មនុញ្ញវិជាជីវៈសារព័ត៌មាននៅក្នុងសន្និសីទសារព័ត៌មាន1នាថ្ងៃទី6ខែសីហាដែលរៀបចំឡើងដោយក្រសួងព័ត៌មានដោយប្រមូលមតិយោបល់ពីអ្នកសារព័ត៌មាននិងសមាគមអ្នកសារព័ត៌មាននៅកម្ពុជាក្នុងគោលបំណងរួមគ្នារៀបចំសន្តិភាពនិងលើកកម្ពស់គុណតម្លៃវិជាជីវៈសារព័ត៌មាននៅកម្ពុជាយោងតាមធម្មនុញ្ញវិជាជីវៈសារព័ត៌មានចំពុកទី3ស្ដីពីសិទ្ធិករណីកិច្ចនឹងការគាំពៀបានចែងថាអ្នកសារព័ត៌មាននិងអង្គភាពសារព័ត៌មានមានសិទ្ធិចោះយកព័ត៌មានស្វែងរកប្រភពព័ត៌មាននានាដើម្បីផលិតនិងផ្សព្វផ្សាយព័ត៌មានគ្រប់ទម្រង់ដោយសេរីនិងគ្រប់ពេលវេលាប្រកបដោយសុវត្ថិភាពសម្រាប់ជាប្រយោជន៍ដល់ការរស់នៅប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋនិងការអភិវឌ្ឍសង្គមជាតិមិនត្រឹមផ្សព្វផ្សាយព័ត៌មានដែលបង្កមហន្តរាយដល់សន្តិភាពសាធារណៈប៉ះពាល់ដល់ស្ថិរភាពក្នុងសង្គមនិងសន្តិសុខជាតិធម្មនុញ្ញវិជាជីវៈសារព័ត៌មានបញ្ជាក់ទៀតថាមានសិទ្ធិចុះផ្សាយព័ត៌មានដែលខុសនឹងវិជាជីវៈមនសិការនិងឆន្ទៈរបស់ខ្លួននិងមានសិទ្ធិសេរីភាពពេញលេញក្នុងការផ្សព្វផ្សាយព័ត៌មានពិតមានប្រភពច្បាស់លាស់ដោយមិនបំពានសិទ្ធិបុគ្គលមិនបង្កការបង្ខូចគេឈ្មោះសេចក្តីថ្លៃថ្នូររបស់អ្នកដទៃអ្នកសារព័ត៌មាននិងអង្គភាពសារព័ត៌មានមានកាតព្វកិច្ចប្រកាន់ចំហស្មោះត្រង់ភាពសុចរិតត្រឹមត្រូវជានិច្ចមិនលំអៀងដោយរក្សាតុល្យភាពព័ត៌មាននិងត្រូវផ្តល់ឱកាសដល់គ្រប់ភាគីដែលពាក់ព័ន្ធក្នុងសាច់រឿងត្រូវបែងចែកឲ្យច្បាស់រវាងការផ្តល់ព័ត៌មាននិងការបញ្ចេញមតិផ្ទាល់ខ្លួនព្រមទាំងធានារាល់ការបញ្ចេញមតិឬការរិះគន់ត្រូវធ្វើឡើងដោយភាពថ្លៃថ្នូរនិងគោរពសិទ្ធិអ្នកដទៃទន្ទឹមនោះអ្នកសារព័ត៌មានមានកាតព្វកិច្ចរាយការណ៍ព័ត៌មានដែលមានប្រភពច្បាស់លាស់ត្រូវគិងព័ត៌មាននឹងចូលរួមប្រឆាំងដំណឹងក្លែងក្លាយព័ត៌មានក្លែងបន្លំព័ត៌មានបំភ្លៃនិងព័ត៌មានភ័ន្តច្រឡំនឹងត្រូវលើកកម្ពស់ការគោរពប្រពៃណីទំនៀមទម្លាប់និងកេរដំណែលវប្បធម៌ដូនតាខ្មែរព្រមទាំងចូលរួមថែរក្សានឹងការពារអត្តសញ្ញាណនិងវប្បធម៌ជាតិចំពោះកាតព្វកិច្ចនឹងការទទួលខុសត្រូវរបស់សារព័ត៌មានវិញត្រូវបានធម្មនុញ្ញវិជាជីវៈសារព័ត៌មានក្នុងជំពូកទី4បានចែងថាក្នុងក្របខ័ណ្ឌនៃការងារប្រចាំថ្ងៃអ្នកអនុវត្តសកម្មភាពក្នុងវិស័យព័ត៌មាននិងសោតទូត្រូវទទួលខុសត្រូវ3ផ្នែកគឺទំនួលខុសត្រូវសង្គមទំនួលខុសត្រូវវិជ្ជាជីវៈនិងទំនួលខុសត្រូវរដ្ឋបវេណីនិងព្រហ្មទណ្ឌពេលវេលាល្អពេលវេលាជាមួយគ្រុឌ